ូមចុចប៊ូតុង Subscribe និងចុចរុកកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃចាសសូមគោរពនិងជម្រាបសួរប្រិយមិត្តទស្សនិកជនស្វាគមន៍មកកាន់ Channel VJ សុធានៅក្នុងថ្ងៃនេះមកតាមដានព័ត៌មាន Update ដែលតកតងទៅនឹងលោកខេមរៈសិរីមន្តចេញមុខឆ្លើយតបទៅកាន់អ្នករិះគន់ក្រោយលោកបានប៉ុះរូបសែនឆេងមេងនៅក្នុងខេត្តតាកែវកម្ពុជាតារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសលោកខេមរៈសិរីមន្តដែលគ្រប់គ្នាស្គាល់ថាជាតារាចម្រៀងមួយរូបដែលឈរលំដាប់កំពូលមួយដួងដែលគ្រប់គ្នាចាត់ទុកលោកគឺជាតារាមួយរូបដែលមានសមត្ថភាពក្នុងការច្រៀងសម្ដែងនិងមានមុខជំនួញធំៗដូចជាលក់ទឹកអប់និងរកស៊ីវិស័យអចលនទ្រព្យជាដើមហើយថ្មីៗនេះលោកបានបង្ហោះរូបភាពប៉ុន្មានសញ្ញិកនៅពេលដែលលោកបានទៅចូលរួមពិធីសែនព្រេនបែបប្រពៃណីចិនដែលបងប្អូនភាគច្រើននិយមហៅថាសែនឆេងមេងដោយភ្ជាប់ជាមួយនឹងសារខ្លីថាមួយឆ្នាំមានម្ដងសូមឲ្យបានដល់ជីដូនជីតាម៉ាកុងជាពិសេសលោកឪពុកក្មេកគួចសក់កុំបីអខានឡើយមានបងប្អូនជាច្រើនមានការភ្ញាក់ផ្អើលជាខ្លាំងព្រោះរាល់ដងមិនដែលឃើញលោកខេមរៈសិរីមន្តធ្វើពិធីសែនព្រេនដូចនេះទេហើយលោកខេមរៈសិរីមន្តបានខមមិននៅលើប៉ុស្តិ៍របស់លោកថាពីមុនមិនដែលសែនចិនតែមកដល់បងប្អូនឈឺទៅរកគ្រូមើលគឺគ្រូបានប្រាប់ថាជាប់ខ្សែស្រឡាយចិនដែរដូច្នេះហើយលោកក៏ធ្វើពិធីសែនព្រេននេះដើម្បីសុំសេចក្តីសុខសប្បាយកុំឲ្យមានបញ្ហារឿងចង្រៃមកបៀតបៀនតទៅទៀតគួរបញ្ជាក់ផងដែរថាលោកបានធ្វើពិធីសែនព្រេននេះនៅខាងប្រពន្ធរបស់លោកពលគឺធ្វើនៅថ្ងៃសែនឆេងមេងជូនលោកឪពុកក្មេកនៅក្នុងខេត្តតាកែវជាប្រិយមិត្តទស្សនិកជននេះជាការឆ្លើយតបរបស់លោកខេមរៈសិរីមន្តទៅនឹងមហាជនមួយចំនួនតូចដែលធ្វើការរិះគន់គាត់បន្ទាប់ពីគាត់បានប៉ុះរូបថតចាប៉ុន្មានសញ្ញិកនៅថ្ងៃសែនឆេងមេងនៅក្នុងខេត្តតាកែវដែលជាស្រុកកំណើតរបស់ភរិយាគាត់ផងដែរតែគាត់បានទៅសែននៅក្នុងថ្ងៃនោះរងការរិះគន់ថាកាលពីពុំទាន់ល្បីគឺមិនឃើញសែនទេដល់ពេលបានល្បីទើបឃើញសែនក៏ប៉ុន្តែលោកខេមរៈស្រីមុនក៏បានខមមិនតបផងដែរថាដោយសារតែគាត់មើលគ្រូទៅថាគាត់នឹងជាប់ខ្សែស្រឡាយចិនអញ្ចឹងដល់តែមានការសែនព្រេនដើម្បីកុំឲ្យមានរឿងចង្រៃចង្រោកាត់ឡើងគាត់នៅក្នុងគ្រួសារផងដែរជាប្រិយមិត្តទស្សនិកជនយើងបានដឹងកាន់តែច្បាស់ហើយនេះជាការឆ្លើយតបរបស់លោកខេមរៈស្រីមុនផ្ទាល់តែម្ដងបន្ទាប់ពីមានការរិះគន់ដោយឃើញគាត់នឹងប៉ុះរូបសែនឆេងមេងនៅថ្ងៃសែនចិននោះផងដែរចាសម្រាប់ព័ត៌មាននេះក៏សូមអញ្ជើញប្រិយមិត្តទស្សនិកជនកុំភ្លេចជួយ Subscribe និងជួយរូបកណ្ដឹងផងណាសូមអរគុណនិងសូមគោរពលា